សូមអនុមោទនាណាមោតសៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈណាមោតសៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈណាមោតសៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំព្រះកណ្ណំចាស់សូមនមស្ការក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតន៍មានព្រះពុទ្ធព្រះធម៌និងព្រះសង្ឃដោយសេចក្តីគោរពជ្រះថ្លានឹងការកោតក្រែងសំសំកាលមួយអន្លើទៀតសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះថេរានុថេរៈវិភុសាមណេរប្រសង់គ្រូអង្គដែលព្រះអង្គមានប្រវត្តិមានគង់ប្រថាប់នៅលើក្រែងធម្មវាសនានៅរួមបញ្ញឋាននេះដោយសេចក្តីគោរពជ្រះថ្លានឹងការកោតក្រែងសំសំកាលផងដែរចម្រើនពរញាតិញោមពួកពុទ្ធបរិស័ទមានអិសរាតបតីសម័យម្ចាស់ទានប្រធានបុណ្យបត្រីបត្រាគូនប្រសាចៅប្រុសចៅស្រីមួយលើចម្រើនពរចំពោះអញ្ញាធូរដែនដីមានមេភូមិមេឃុំឬក៏ឧបាសកឧបាសិកាលោកយាយលោកតាសាទុសពបរិសុទ្ធស្រីគ្រប់គ្នាដែលមានប្រក្រតីវត្តមាននៅក្នុងបញ្ញដ្ឋានកន្លែងគោរពកម្មវិធីបុណ្យនាវិធីឱកាសនេះផងដែររោគាចៃវន្តរាយាចឧបន្នាចេឧបតវិយពុទ្ធាទីអនុភិយវេណវិណសន្តោអសេសតោដោយអំណាចខ្លំសាសេចក្តីការធ្វើបទវិមសិកាចំពោះគុណនៃព្រះត្រៃរតន៍មកបែបសង្ខេបផ្លីតែប៉ុណ្ណេះសូមការពៀបញ្ជារៀបរៀងបងនៅទុកសោប្រភ័យកលកណីក្រភាពសំគ្រប់ប្រការដែលនឹងកើតនឹងកើនចម្រើនទៅដល់ព្រះគុណម្ចាស់ក៏ដូចជាញាតិញោមសាទិសពរស់ទៅស្រីនោះសូមឲ្យវិញ្ញាណបងអន្តរធានចាប់តាំងពីពេលនឹងទៅហើយតតនន្តរង្គធម្មទេសនាងទេសិសាមីតតីលំដាប់លំដោយក្រោយតបន្ទាប់ជាប់ពីការលើកឡើងមកប្រមាណប៉ុណ្ណឹងក៏សំពេលវេលាឱកាសខ្ញុំបកណ្ណាអាត្មាភាពបានន្ទីជាធម្មកថាកាចារអ្នកមានឱកាសលើកយកនៅចំណុចប្រធានទេសនាដើម្បីមកសំដែងថ្លែងឆ្លើយតបទៅនឹងប្រសាទៈសក្តិជ្រះថ្លាប្រកបដោយសញ្ចេតនាមនោសញ្ចេតនារបស់បុត្រីបុត្រាកូនប្រសាចៅប្រុសចៅស្រីរបស់លោកយាយឧបាសិកាខៀវសុនដែលពុទ្ធគាត់បានសហការសាមគ្គីស្រុះស្រួលបុគ្គលគ្នារៀបចំចាត់ចែងបង្កបង្កើត
អកកើតឡើងជាពិធីកម្មតក្ខិណានុបទានគម្រប់គប់100ថ្ងៃធ្វើឡើងដើម្បីប្រពឧទ្ទិសបុណ្យកុសលទៅដល់លោកយាយដែលបានទទួលនៅមរណភាពអស់កាលកន្លងទៅ100ថ្ងៃហើយអញ្ចឹងនៅក្នុងវេលាឱកាសនេះមានបុត្រីបុត្រាជាដើមមួយអន្លើដែលមានការចូលរួមអំពីពពុះពុទ្ធបរិស័ទអ្នកមានចិត្តបុណ្យដែលជាសប្បុរសជនមានឧបាសកឧបាសិកាបានចូលរួមគាំទ្រជាភ្ញៀវកិត្តិយសក្តីជាអ្នកចូលរួមចាត់ចែងនៅក្នុងពិធីកម្មនេះក្តីជាលក្ខណៈបង្កបង្កើតឲ្យកើតឡើងជាពិធីទៅតាមពុទ្ធសាសនាជាការធម្មតាអ្នកដែលស្លាប់បាត់បង់ជីវិតទៅបើសិនជាគាត់មានបុណ្យមានព្រីងវាសនាខ្ពស់គឺកូនប្រុសកូនស្រីនឹងគេនឹកឃើញគ្រប់ពេលគ្រប់វេលាទាំងអស់ទោះបីជាបុណ្យ7ថ្ងៃបុណ្យ49ថ្ងៃបុណ្យ100ថ្ងៃឬក៏ពិធីបុណ្យតូចធំមានភ្ជុំបុណ្យកឋិនចូលឆ្នាំចូលវស្សាចេញវស្សាដើរលៀនតាមភូមិក៏កូនប្រុសកូនស្រីមួយចំនួនមិនភ្លេចតែនាំគ្នាទៅចូលរួមទៅបំពេញជាធម្មតាអញ្ចឹងទៅហើយពិធីបុណ្យឥឡូវញាតិញោមប្រុសស្រីគ្រប់គ្នាទាំងអស់បានជ្រួលជ្រាបគ្រប់គ្នាហើយថាបុណ្យឥឡូវបើយើងចូលរួមធ្វើបុណ្យហ្នឹងភាគច្រើនគេធ្វើពេលថ្ងៃពេលថ្ងៃអញ្ចឹងទៅកន្លែងខ្លះធ្វើមុនទទួលភ្ញៀវកន្លែងខ្លះធ្វើបណ្ដាំងជាមួយភ្ញៀវកន្លែងខ្លះទៀតធ្វើហើយក្រោយភ្ញៀវឥឡូវញោមពិចារណាទាំងអស់គ្នាយើងធ្វើមុនភ្ញៀវចូលរួមនិងកំពុងភ្ញៀវចូលរួមនិងហើយភ្ញៀវចូលរួមមួយណាល្អជាងញាតិញោមមុនល្អជាងប៉ុណ្ណាហើយបុណ្យខ្លះហ្នឹងអាភ្ញៀវកំពុងតែមកហ្នឹងទៅយកលោកមកស្ទះបរងញាតិញោមនឹងឲ្យភ្ញៀវនឹងណាមួយម្ចាស់បុណ្យអាត្មាថាគាត់រវល់ណាស់ពីព្រោះភ្ញៀវប្រាប់អញ្ជើញគេមកភ្ញៀវខ្លះកាន់ណាមនុស្សឥឡូវប្រកាន់ពេលដល់ដល់ពេលកំពុងតែទទួលភ្ញៀវលោកមកដៃណាមកស្វាគមន៍មកបដិសន្ធារៈថ្វាយបង្គំជាមួយលោកហើយដៃណាទៅទទួលភ្ញៀវពេលខ្លះកំពុងតែអញ្ចឹងអានឹងវាខកខានបន់ហើយដល់ដល់ពេលមួយទៀតដល់ដល់ពេលអស់ភ្ញៀវឲ្យលីងសល់កូន3 4ណាអានឹងធ្វើកម្មវិធីក៏រឿងពិបាកដែរអញ្ចឹងបន់ល្អយើងគួរធ្វើពេលអញ្ចឹងទៅល្អញាតិញោមសរសើរម្ចាស់កម្មវិធីបន់រៀបចំអញ្ចឹងលោកក៏រៀងសบายចិត្តដែរពីព្រោះអាចារ្យខ្លះហ្នឹងគាត់ប្រកាន់មមគាត់ប្រកាន់មមបើមិនបានមក8មក9មក10គាត់ធ្វើអត់កើតគាត់ថាខុសប្របីនេះរហូតដល់ពេលខ្លះអស់មនុស្សលីងភ្ញៀវកិត្តិយសគេពីព្រោះឥឡូវនេះគេធ្វើការក៏ដូចមុននេះញាតិញោមធ្វើការកូនចៅអីអត់នៅផ្ទះនៅសំបីអីចឹងទៅគេមិនអាចនៅកំតតបុណ្យយើងរហូតដល់ម៉ោង10មកដល់10យប់នឹងបាននេះហើយប្រសងអីចូលរួមហ្នឹងក៏មិនបាននៅយូររហូតដល់ម៉ោង10មកដល់10 8 9ហ្នឹងក៏យើងយប់ជ្រៅអីផងដែរហើយណាមួយទៀតការធ្វើបុណ្យយើងត្រូវមាននៅបញ្ញាមួយថាបុណ្យដែលអាចចម្រើនឡើងបានគឺអាស្រ័យទៅលើចិត្តកាលណាបើចិត្តយើងធ្វើទៅវិជ្រះស្រឡះវាអត់ចំបោកវាអត់ចំបល់វាអត់អញ្ញាអញ្ញៃបានបន់នេះញាតិញោមបានបន់អត់
ក៏បានប៉ុនកាន់ណាយើងធ្វើទៅវាអត់មានរឿងរញ៉េរញ៉ៃចបោកចបល់ហើយសេមក30ចិត្តយើងឆប់ប៉ុននឹងយើងមានណាឧទាហរណ៍ថាពេលប្រសងមកយើងបានថ្វាយបង្គំប្រសងប្រគេនភេសជ្ជៈប្រសងបានធ្វើបទនមស្ការសមាទានសស្តាប់លោកទេសនាអញ្ចឹងអានោះយើងបានប៉ុនណាតរពេលប្រសងមកយើងបានចូលរួមបានធ្វើអីទាំងអស់អាឡ័យទៅរវល់រឿងចំភៅឬចក្រាននឹងបាយហ្នឹងអានឹងអសនណាពីព្រោះប៉ុនដែលអាចសម្រេចដល់អ្នកស្លាប់បាត់បង់ជីវិតទៅបានហ្នឹងអាតែចម្រើនពោហើយថាមិនសំខាន់លើភៀវ1000 2000អ្នកមិនសំខាន់ប៉ុនហ្នឹងមានលខោនមានកុនមិនសំខាន់ប៉ុនហ្នឹងសម្លឆ្ងាញ់បាយឆ្ងាញ់ម្ហូបឆ្ងាញ់មិនសំខាន់លើប៉ុនហ្នឹងមានសម្ភារៈច្រើនទេប៉ុនដែលអាចធ្វើទៅបានប៉ុនច្រើនហ្នឹងព្រះលោកថាចេតនាហង្សភកវេបញ្ញាំងវទីមិបណ្ឌិតថាចេតនាហ្នឹងគឺថាជាតួប៉ុនចេតនាដែលជាតួប៉ុនដែលអាចសំខាន់សម្រាប់តអ្នកស្លាប់គឺបានដល់សាសនាវិធីក្នុងពុទ្ធសាសនាដែលយើងត្រូវគោរពយើងត្រូវបដិបត្តិយើងត្រូវធ្វើនឹងបានត្រឹមត្រូវបានល្អឧទាហរណ៍ថាយើងបានចូលរួមទាំងប្រគេនហើយឧទ្ទិសទាំងភេសជ្ជៈប្រគេនលោកហើយក៏បានឧទ្ទិសស្ដាប់លោកទេសនាហើយក៏ឧទ្ទិសនៅរៀបចំអ្វីអវៈទាំងអស់មានប្រគេនចង្ហាន់បានជន់សពគុបកាទាំងអស់យើងបានធ្វើគ្រប់សពគ្រប់ហើយយើងបានឧទ្ទិសទៀតប៉ុននឹងវាសម្រាប់ដល់អ្នកស្លាប់បាត់បង់ជីវិតទៅហើយពីព្រោះពាក្យលេងសើចរបស់លោកអ្នកប្រាជ្ញឬក៏ជាពាក្យស្លោកសម្រាប់អប់រំគេថាអ្នកធ្វើប៉ុននឹងមានផ្នែក3យ៉ាងណាស់ញាតិញោមអ្នកធ្វើប៉ុននឹងមានផ្នែក3យ៉ាងមានផ្នែកក្រហមមានផ្នែកសនិងមានផ្នែកខ្មៅអ្នកធ្វើប៉ុនមានផ្នែកសនឹងបានតែធ្វើប៉ុននឹងដល់ទៅពេលធ្វើប៉ុនហើយខានធ្វើប៉ុនហើយបាត់របស់របរធ្វើប៉ុនហើយវាមិនសមដូចចិត្តឧទាហរណ៍តាមុនធ្វើប៉ុនគិតថាអញធ្វើប៉ុនហើយម៉ែអញអស់តែប៉ុណ្ណេះលានទេអស់2លាន3លានជាកិត្តិយសអញប្រាប់2000អ្នក1000អ្នក500អ្នកអីចឹងទៅដល់តែពេលធ្វើប៉ុនហ្នឹងធ្វើប៉ុនហ្នឹងភ្ញៀវគេអត់មកមានភ្លៀងស្ទះចរាចរណ៍ឬគេអត់ចូលរួមចឹងទៅភ្ញៀវអត់មកមហូបសល់ពេញតុកឬក៏ពេលធ្វើប៉ុនហ្នឹងបាត់ចានបាត់ចង្កឹះបាត់មហូបបាត់មហាចង់ភៅសេរីឲ្យបងប្អូនអីចឹងទៅដល់ទៅពេលហើយធ្វើប៉ុនហើយចាប់ដើមខកចិត្តភ្នែកនឹងឯងសោះអើយអញបើធ្វើប៉ុនឲ្យម៉ែបើអញធ្វើប៉ុនហ្នឹងទេអញຕົក2 3លានជាមួយតាអញដើរលេងគោវត្តនេះគេចូលកន្លែងណាមួយហូបស៊ុបឲ្យឆ្ងាញ់ទៅទុកលុយទិញម៉ូតូជិះក៏បានណាឥឡូវធ្វើប៉ុនហើយជាពាក់គេវាន់កលុយក៏អស់ញើក៏អត់មកអញស្ដាយអានោះធ្វើប៉ុនផ្នែកសអញោមមួយទៀតធ្វើប៉ុនផ្នែកក្រហមធ្វើប៉ុនផ្នែកក្រហមហ្នឹងគឺម្ចាស់ប៉ុនអត់សូវបានដេកហើយក៏អត់សូវបានអង្គុយហើយក៏អត់សូវបានសម្រាកដែរពីព្រោះរវល់អីហ្នឹងមិនមែនរវល់ធ្វើប៉ុនណៃម៉ែទេរវល់កិច្ចការងាររបស់គាត់ឧទាហរណ៍ទៅមុនដឹងប្រើខ្ញុំដាក់មួយអញ្ចឹងទៅញោមណាដាក់មួយឈីអីអញ្ចឹងទៅអោហូតចុះហូតឡើងអាចដាក់មួយឈីវាភ្ញៀវជាទាំងទៅដល់ហើយហូតចុះហូតឡើងនឹងឯងអានលោកក៏មិនបានថ្វាយអង្គុំប្រគិនចង្ហាន់លោកក៏មិនបានប្រគិនដាក់ចុះដាក់ឡើងនឹងឯងដេកក្បែរតុកទាំងទៅដល់ដល់ពេលភ្ញៀវចូលហូមកអាមិនបានទទួលអីអស់ដេកក្បែរតុកអាហ្នឹងភ្នែកក្ហមដែរជួនកាលពេលខ្លះទៅរឿងធ្វើប៉ុនឲ្យម៉ែអត់បានធ្វើអត់បានធ្វើមិនអាឡ័យរវល់ជាមួយប៉ុនញោមស្គាល់ពីរវល់ជាមួយប៉ុនទេមិនបានធ្វើប៉ុនប៉ុន្តែរវល់ជាមួយប៉ុនរវល់ជាមួយប៉ុនហ្នឹងអាឡ័យខ្លាំមួយចុងភៅ
ខ្លំមកភឿយាយនេះអញប្រាប់មកតែម្នាក់ឯងមកពីរនាក់វ៉េះមានកូនចៅមានចៅមកជាមួយទៀតអ្នកជួនកាពេលខ្លះខ្លំមករចៅទៀតណាញោមពីព្រោះអ្នកបោកប៉ុនខ្លះហ្នឹងមានកបៅ2 3អីចឹងទៅមានស្បងដៃមានស្បងយួយទៅអ្នកខ្លះហូបមិនអស់ចិត្តទេទៅកន្លែងចុងផងដាក់មកស្បងទៀតញ៉ាំប្តីនៅផ្ទះហោះអ្នកខ្លះអញ្ចឹងអញ្ចឹងញោមចាំម្ចាស់ប៉ុនខ្លះគាត់ឲ្យឡាយខ្លំមកអញ្ចឹងខ្លាចព្រោះទៅកន្លែងចុងពោប្រាប់ចុងពោអ្នកចុងពោកុំអញឯងឯងប៉ុនខ្ញុំខ្ញុំឆ្លោះទឹកនំ3ខ្ទះសម្រាប់ភ្ញៀវខ្ញុំ200អ្នក300អ្នកកុំសេរីអណាយសោះដល់ឲ្យចុងពោដាច់ដោយចេតនាបាត់ដាក់ចុះដាក់ឡើងដល់របៀបភ្ញៀវបុកខ្លាំងមួយទៅលោសល់ឲ្យទឹកអ្នកជូនការទៅវាអញ្ចឹងខ្ញុំពុតចុះរត់ឡើងនឹងអញនៃក្រហមទៅមួយទៀតធ្វើប៉ុនផ្នែកខ្មៅធ្វើប៉ុនផ្នែកខ្មៅនឹងបាននៃសេចក្តីថាគាត់ធ្វើប៉ុននឹងឯងគាត់រៀបចំគាត់ទុកដាក់គាត់ប្រុងប្រៀបនឹងស្អាតល្អណាស់បន្តីថាពីមុនគាត់ធ្វើប៉ុននឹងគាត់សម្ដែងចិត្តឲ្យថាលុយប៉ុណ្ណេះអញធ្វើប៉ុនអញ្ចឹងអញត្រូវបរិច្ចាគនៅក្នុងការធ្វើប៉ុនអត់មានស្ដាយអត់មានសំណោះអីទេធ្វើប៉ុននឹងអស់ប៉ុណ្ណេះប៉ុណ្ណោះក៏អត់មានត្រូវសោកត្រូវមានស្ដាយអីដែរពីព្រោះញោមម្ចាស់ប៉ុនខ្លះហ្នឹងគាត់ធ្វើប៉ុនរៀបចំស្អាតណាស់ញាតិញោមល្ងាចឡើងនាំគ្នាជុលកែវព្រៀតលោទៅសិតតែមន់ដុតមន់ខ្វៃអីណាញោមហ្នឹងហើយពេលអញ្ចឹងទៅនាំលោកមកសូត្រមន្តនឹងឯងកោពោះដែរញាតិញោមដើរមកអញ្ចឹងទៅជួនកាលទៅគេជុលកែវចុះជុលកែវឡើងមកសូត្រមន្តហ្នឹងហោកោពោះហោដល់ដល់ស្អែកឡើងដល់តែពើគេលោកចោតតែមកញាតិញោមអោម្ចាស់ប៉ុនអើយនាំគ្រាមកប្រគៀនចង្ហាន់លោកឧទិសមគ្គផលវេដាដល់លោកមើលទៅអ្នកខ្លះនៅឯមិនទាន់ស្លៀកខោប៉ុននៅលើក្រែលោកម្ចាស់ប៉ុនខ្លាំងពួកយុគមិនដាក់ជ្រុលញាតិញោមដល់ពេលដាក់ជ្រុលជូនការទៅម៉ោង7ម៉ោង8ថ្ងៃលោកមកម្ចាស់ប៉ុននៅនៅណាផងខ្លះនៅផ្សារទៅទៅផ្សារមិនយុគមិនថ្ងៃមូលខោនចូលភ្នែកជ្រុលយុគមិនថ្ងៃដាក់ជ្រុលរងគុំបាសជ្រុលអីចឹងទៅដល់តែពេលរឿងឧទិសមគ្គផលដល់ម្ដាយឪពុកកលៃរៀបចំកលៃសាសនាពិធីកលៃបញ្ជូនកលៃឧទ្ទិសដល់អត់មានអីសំខាន់ទេញាតិញោមអត់បានរៀបចំទុកដាក់អីចឹងទៅល្ងាចឡើងមហោឆ្ងាញ់អីឆ្ងាញ់ដល់ឲ្យប្រគេនលោកឆាមសួរអីចឹងទៅមែនទេញាតិញោមជូនកាពេលខ្លះចំណៃខ្លះខ្លួនឯងហូបមិនកើតតោះម៉ែអញគាត់ស្លាប់បាត់យូរទៅហើយចឹងធ្វើឲ្យគាត់ឆ្ងាញ់ម្ដងទៅឆាមសួរអីចឹងទៅតែໃສជ្រូក3ជាន់ដាក់សណ្ដែកមួយមួយចឹងទៅឧទ្ទិសតាមលោកបាទលោកឡោះលើឈាមទៅនោះប្អូនទៅងាប់ហ្មងមិនបានដល់ម៉ែដល់ទឹកលោកអញ្ចឹងទៅការធ្វើប៉ុនការធ្វើទៀនញាតិញោមទាំងអស់មិនមែនតែធ្វើប៉ុននឹងឯងប្រកបជាបានប៉ុនទេសំខាន់ទៅលើចេតនារបស់យើងតើចេតនារបស់យើងអ្នកធ្វើប៉ុនហ្នឹងវារបៀបម៉េចនៅក្នុងការធ្វើប៉ុនអ្នកធ្វើប៉ុនទាំងឡាយគឺយើងត្រូវមានបុព្វចេតនាមញ្ញនៈចនៈមញ្ញនៈចេតនានិងអបរាបរៈចេតនាអញ្ចឹងការធ្វើប៉ុនការធ្វើទានទាំងអស់វាទៀមទាអំពីការយល់ដឹងនៅក្នុងការបរិច្ចាគរបស់យើងពេលខ្លះយើងធ្វើច្រើនបានតិចប៉ុន្តែពេលខ្លះយើងធ្វើតិចបានច្រើនអញ្ចឹងបានមានសំណួរមួយគេសួរថាតើអ្នកធ្វើប៉ុនបច្ច័យ4អបិស័យអស់ប្រាក់រវល់លៀននឹងអ្នកដាក់បាតលោកមុខផ្ទះមួយណាបានប៉ុនច្រើនជាងអញ្ញោមខ្ញុំតែជួយឆ្លើយមកអាមួយធ្វើប៉ុនអស់រាប់លានមួយដាក់បាតលោកតែមកបាយតែម្ដងម្ចាស់បាយម្ចាស់មុខផ្ទះមួយណាបានប៉ុនច្រើនជាងថ្ងៃចុងមិនបាច់ចាំធ្វើប៉ុនធំអីចឹងជុំណាអូដាក់បាតមុខផ្ទះទៅបានណាបើអត់ស្ដាយសំណោះអាហ្នឹងហើយនៃហ្នឹងគឺសំខាន់ទៅលើផ្លូវចិត្ត
បើសិនជាយើងអ្នកយល់ពុទ្ធសាសនាថាធ្វើបុណ្យដែលអាចបានបុណ្យបានកុសលច្រើនមិនសំខាន់ទៅលើសម្ភារៈតូចធំទេតែសំខាន់ទៅលើទំហំនៃទឹកចិត្តនៃអ្នកឲ្យឧទាហរណ៍តែយើងធ្វើបុណ្យឲ្យអ្នកសុំទាន100ក្តី200ក្តីទឹកមួយត្រឡប់បាយមួយចានដីតែចិត្តយើងវាអត់សំណោះវាអត់ស្ដាយចិត្តយើងជាថ្លានឹងឲ្យគេហៅថាបុណ្យធំស្ដាប់បានទេញាតិញោមព្រោះបុណ្យធំបុណ្យតូចគឺវាស្ថិតនៅលើក្នុងចិត្តវាអត់ទៅលើសម្ភារៈទេបើសម្ភារៈធំប៉ុណ្ណាក៏ដោយតែបើចិត្តយើងមិនជ្រះថ្លាចិត្តយើងមិនស្អាតចិត្តយើងច្បូកច្បល់ចិត្តយើងសៅមកច្រើនអានឹងបុណ្យតិចហើយចឹងហើយបានដល់ក្នុងពុទ្ធសាសនាលោកឲ្យតម្លៃចំពោះបុណ្យចំពោះកុសលណាស់ហើយអ្នកធ្វើបុណ្យអ្នកធ្វើកុសលនេះលោកឲ្យឈ្មោះថាជាអ្នកមាននៅរាសីជាអ្នកមាននៅសេរីជាអ្នកមាននៅសុភមង្គលចឹងហើយបានជានៅក្នុងគម្ពីរទស្សជាតកនិងនានាជាតកលោកបានលើករឿងមួយនៅក្នុងក្រុងពេរិនិស័យលោកនិយាយអំពីរឿងសរីលក្ខណៈព្រាមសរីលក្ខណៈព្រាមនឹងគឺជាអ្នកបង្រៀនមន្តអាគមតមាននុ500អ្នកថ្ងៃមួយហ្នឹងគាត់ជាអ្នកមោនៅសរីថាអ្នកនេះសរីដាក់អ្នកនេះសរីឡើងអ្នកនេះរិស័យដាក់អ្នកនេះរិស័យឡើងអញ្ចឹងទៅគាត់ប្រមាលមើលគាត់ទូទាយទៅថាអូអាណាតបណ្ឌកសិទ្ធិហ្នឹងពីមុនជាអ្នកក្រទេពីមុនក៏ឲ្យមកទៅសុទ្ធតៈដល់តែពេលឲ្យគាត់ជាអ្នកក្រឥឡូវគាត់ឡើងទៅជាលោកអាណាតបណ្ឌកសិទ្ធិមានខ្ញុំប្រុសមានខ្ញុំស្រីមានទ្រព្យសម្បត្តិងាយវល់កោតរហូតដល់ហ៊ានចំណាយលុយ54កោតមាសញាតិញោមណាកសាងវត្តចេតពុនមួយថ្វាយព្រះឥឡូវអាត្មានិយាយពវត្តរឿងវត្តចេតពុនបន្តិចវត្តចេតពុនហ្នឹងកាលពីដើមឡើយលោកឲ្យឈ្មោះថាជាឧសៀនរបស់ព្រះអង្គម្ចាស់ចេតព្រះអង្គម្ចាស់ចេតហ្នឹងគឺជាបុត្ររបស់ព្រះបាទបសានេតិកោសលអញ្ចឹងព្រះអង្គហ្នឹងឯងមានព្រៃឧសៀនមួយក្នុងការនោះណាក្នុងការនោះព្រះបាទណាព្រះបាទហ្នឹងលោកជ្រះថ្លាណាជ្រះថ្លានៅក្នុងការធ្វើទៀននៅក្នុងក្រុងសាវត្ថីហ្នឹងនៅពេលនោះលោកអនាតបណ្ឌកសេដ្ឋីនិមន្តព្រះអង្គមកអញ្ចឹងទៅចង់ឲ្យព្រះអង្គគង់នៅក្រុងសាវត្ថីហ្នឹងប៉ុន្តែរកទីតាំងរកកន្លែងណាមួយសម្រាប់កសាងវត្តអត់មានមានតែវត្តចេតពុមានតែព្រៃចេតពុទេធំជាងគេអញ្ចឹងទៅក៏ទៅនិយាយចរចាជាមួយព្រះអង្គម្ចាស់ចេតហ្នឹងព្រះអង្គម្ចាស់ចេតនឹងអត់ព្រមទេនិយាយចំអត់ថាឯងទៅបើលោកសេដ្ឋីឯងចង់បានដីហ្នឹងមានមាសប្រមាណក្រាយកប៉ុណ្ណឹងទៅគំលូឲ្យអ្នកលើអញ្ចឹងអោខ្ញុំឲ្យគេបើក18ឃ្លាំងមាសអ្នកយកមាសនឹងឯងបក្រាលពេញដីយកក្រាលរហូតដល់អស់ដល់ទៅពេលអញ្ចឹងហីតើពុទ្ធនឹងជាស្អីគេប្រសងជាស្អីគេបានជាលោកអាណាតបណ្ឌកសេដ្ឋីហ៊ានបើកឃ្លាំងមាសទិញដីនឹងឲ្យអើឥឡូវអត់ទេឥឡូវទៅនិយាយពីគាត់សិនឥឡូវខ្ញុំចូលបន់ដីពីមុខនឹងឯងបន្តិចខ្ញុំអត់លក់ទេដល់រហើយមកនេះយត់យោមនាំគ្នាកសាងនឹងកសាងវត្តចេតពុនកាប់ព្រៃកាប់អីទៅពីពុទ្ធបិតាចេតពុនមកពីចេតអ្នកនិងវណ្ណវណ្ណប្រែតព្រៃចេតគឺមកពីឈ្មោះរបស់ព្រះអង្គម្ចាស់ចេតដោយលោកអាណាតបណ្ឌកសេដ្ឋីលោកនឹកឃើញថាព្រះអង្គម្ចាស់ចេតនឹងស្រឡាញ់កិត្តិយសស្រឡាញ់ឈ្មោះណាស់ហើយនេះជាព្រៃរបស់ព្រះអង្គចឹងទៅដាក់ឈ្មោះថាវត្តចេតពុនវត្តព្រៃរបស់ព្រះអង្គម្ចាស់ចេតដល់បានហើយញាតិញោមដល់ទៅពេលអញ្ចឹងទៅហើយញាតិញោមពុទ្ធបរិស័ទហើយក្នុងការនោះមកទៅ
មើលទៅឃើញសេរីនឹងឯងថាមកអំពីសេដ្ឋីនឹងមានសេរីទើបគាត់នឹងខ្លាចជាអ្នកមានបានអញ្ចឹងគិតទៅលួចសេរីរបស់លោកអាណាតបណ្ឌិតកសិដ្ឋីនឹងសិនញោមឲ្យមកដល់ក្នុងផ្ទះមកដល់ក្នុងផ្ទះលោកអាណាតបណ្ឌិតកសិដ្ឋីធ្វើបដិសន្ធារកិច្ចជំរាបសួរឲ្យទឹកដៅទៅជាប្រើទៅក៏និយាយទៅកាន់លោកអាណាតបណ្ឌិតកសិដ្ឋីថាណាលោកអាណាតបណ្ឌិតកសិដ្ឋីខ្ញុំមកនេះខ្ញុំនឹងចង់ជម្រាបជូនលោកសិទ្ធិថាខ្ញុំគឺជាអាចារ្យទីសាប្រមោកជាអ្នកបង្រៀនមាននុប500អ្នកអញ្ចឹងខ្ញុំឃើញថាក្នុងផ្ទះរបស់លោកសិទ្ធិមានមាន់មួយរឿងងាវត្រូវការណាស់ពីព្រោះសរៃនៅលើក្បាលមាន់ហ្នឹងញាតិញោមថាឥឡូវមាន់របស់លោកសិទ្ធិនឹងឯងរឿងងាវត្រូវការណាស់សូមមាន់លោកសិទ្ធិមកដើម្បីយកទៅរឿងងាវផ្ទះដើម្បីឲ្យកូនសិស្សហ្នឹងឡើងរៀនឡើងសូត្រនៅលោកសិទ្ធិថាអ្នកឯងចូលយកចាស់ក្រំតែថាប៉ុណ្ណឹងឯងយត់យោមពុតបរិស័ទស្រីទាំងឯងលោតភ្លាមយត់យោមលោតទៅទុំនឹងទំពោះអនោះរបស់លោកសិទ្ធិដល់ពេលអញ្ចឹងប្រមាទៅឃើញទៀតថាអូឥឡូវស្រីទាំងឯងនៅទំពោះអនោះរបស់លោកសិទ្ធិអញ្ចឹងសុំទំពោះអនោះលោតពីទំពោះអនោះនឹងឯងទៅទុំលើកែវមណីសុំកែវមណីទៀតរហូតដល់ចុងក្រោយលោតទុំលើភរិយារបស់លោកអនាតបណ្ឌិតកសិទ្ធិគឺនាងស្រីបញ្ញលក្ខណាទេវីដល់ទៅពេលចឹងទៅថាមិនអាចសុំបាននេះប្រពន្ធគេដល់ទៅពេលចឹងទៅទៅពិចារណាថាអងកបតោសេរីនៅជាមួយអ្នកណាមានបុណ្យអ្នកណាមានបុណ្យសេរីនៅជាមួយអ្នកនឹងលោកអាណាតបណ្ឌិតកសិដ្ឋីលោកជាអ្នកមានបុណ្យលោកធ្វើបុណ្យលោកធ្វើទៀនលោកធ្វើសេចក្តីល្អអញ្ចឹងសេរីនៅជាមួយលោកយ៉ាងណាមិញញោមខ្លះចូលចិត្តសូនមុនលើករាសីដែលអាចឡើងរាសីបានបើដល់ទៅកាប់ជ្រូកដើរកាប់មាន់ដើរមលូប្រពន្ធកូនគេដើរកាប់ដើរចាក់គេលោកសូតអាយ៉ាក់មាត់ដើរគុំកជាក៏អត់ឡើងជឿយត់ញោមហើយព្រះអង្គក្រោយសូតអាយ៉ាក់មាត់ដើរគុំកជាក៏អត់ឡើងដែរតែព្រះអង្គមានធំសាច់ធំអីចឹងទៅរិស័យលោកពស់ឲ្យលោកសូតឲ្យ2ម៉ោង3ម៉ោងសូតរហូតដល់ធ្លាក់ខ្មិញក៏អត់ឡើងដែរបើយើងធ្វើតែអំពើអាក្រក់ឲ្យរិស័យណាឲ្យបន់ណាមកនៅជាមួយយើងបើយើងធ្វើល្អនិយាយល្អគិតល្អធ្វើល្អមិនបាច់ចាំមុនលោកមកសូត្រមុនឡើងរិស័យក៏រិស័យយ៉ាងនឹងឯងមានដែរពីព្រោះរិស័យពីព្រោះបន់វារមែចម្រើនដល់អ្នកធ្វើមែនអត់ទៀតញោមវាអត់ដែរកើតវាអត់ដែរចម្រើនដល់អ្នកណាមិនដែរធ្វើបន់មិនដែរនិយាយល្អមិនដែរធ្វើល្អមិនដែរគិតល្អទេអញ្ចឹងសេរីវាអាចកើតឡើងបានទោះតែបុគ្គលណាធ្វើល្អបុគ្គលណាបំពេញល្អទើបព្រះសីទើបសេចក្តីល្អនឹងមានចំពោះបុគ្គលនឹងសូមអនុមោទនាព្រោះការសំដែងពធទេសនាមកប្រមាណប៉ុណ្ណេះក៏សូមសន្និមត់សង្ខេបផ្លីប៉ុណ្ណេះប៉ុន្តែមុននឹងបញ្ចប់គុសុំលើកនៅគំនរបុញ្ញកម្មបុណ្យកុសលទាំងអស់ដែលកើតអំពីបុត្រីបុត្រាកូនប្រសាប្រុសស្រីចៅប្រុសចៅស្រីញាតិញោមពុទ្ធបរិស័ទមានលោកអាចារ្យលោកមេភូមិមេភូមិរងអស់លោកអ្នកពុទ្ធបរិស័ទទាំងអស់បានបំពេញបានធ្វើក្នុងឱកាសនេះសូមលើកឡើងឧទ្ទិសចំពោះវិបាកវិញ្ញាណឧបាសិកាភឿសុនដែលបានស្លាប់បាត់អស់ជីវិតទៅសូមលោកយាយមកត្រៃអរអនុមោទនានៅបន់នៅកសលដែលកើតអំពីកូនប្រុសកូនស្រីទាំងអស់បានបំពេញបានធ្វើក្នុងឱកាសនេះហើយក៏សូមងាកក្រោយឲ្យពោឲ្យជ័យសពសាធិការពោទៅដល់កូនប្រុសកូនស្រីក៏សូមឲ្យប្រកបជុំប្រតិយតែសេចក្តីសុខសេចក្តីចម្រើនមួយយ៉ាងទៀតបើប្រសងប្រគុណម្ចាស់គ្រប់ព្រះអង្គ
លោកតាអាចារ្យញាតិញោមពុទ្ធបរិស័ទទាំងអស់មានមហិច្ឆតាគូបំណងផងវត្តណានៅសម្បត្តិណានៅបូណានៅប្រយោជន៍ណានៅសេចក្តីណានោះសូមឲ្យបានសម្រេចគ្រប់គ្រប់គ្នាកំបីអក្ខានឡើយអាយ៉ាងធម្មទេសនាការសំដែងពធទេសនាសន្នមត់បញ្ចប់សង្ខេបផ្លីប្រពន្ធឯងអេវ៉ាន់